ហើយខ្ញុំសូមយកឱកាសនេះដើម្បីធ្វើការថ្លែងអំណរគុណទូលបង្គំខ្ញុំបកណ្ណាខ្ញុំសូមអរគុណនិងអរគុណចំពោះអង្គព្រះមហាក្សត្រព្រះមហាក្សត្រត្រីអ៊ីស្រាអែលជួនថ្នាក់ដឹកនាំព្រះសង្ឃមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធលោកគ្រូអ្នកគ្រូប្រជាពលរដ្ឋសាសានុសិស្សទាំងក្នុងនិងក្រៅប្រទេសដែលបានគាំទ្រទៅដល់មូលនិធិនេះដល់ច្រើនផុសផុលការចូលរួមមិនកំណត់រឿងថវិកាទៅទៅធូបទុតិបងប្អូនចូលរួមដោយទឹកចិត្តស្ម័គ្រចិត្ត100រៀលកម្មកអ្នករត់ pass up 100រៀលដើម្បីភ្ជាប់ទិស័យក្នុងការចូលរួមកសាងរបស់គាត់គោលបំណងនៃការរៀបចំមូលនិធិលីឡាអ្នកខ្លះគេថាមិនរត់ខ្វះលុយធ្វើរត់អស់លេញយ៉ាងម៉េចអត់ទេនៅក្នុងការកសាងរយៈពេលមកដល់ពេលនេះផ្លូវព្រំដែនក្បាត់ព្រំដែនដែលយើងត្រូវធ្វើវាជាង2660គីឡូជាងឥឡូវយើងធ្វើបាន1300គីឡូ 50% នៅសល់1300គីឡូទៀត1300គីឡូទៀតខ្ញុំបានសញ្ញាកាលពីចុងខែ7នេះនៅផែនការបញ្ចប់ជូនទៅលើផែនការរបស់អគ្គមេធាការរបស់កម្លាំងវិស្វកម្មអាជីវកម្មឋានវិស្វកម្មអាដាមខ្វាត់ស៊ីដើម្បីធ្វើក្នុងរយៈពេល10ឆ្នាំដើម្បីបញ្ចប់ថវិកាជាង200លានដុល្លារយើងបានរៀបចំដើម្បីបន្តធ្វើនៅកិច្ចការនេះអញ្ចឹងនៅគ្រប់ផែនការចុះអញ្ចឹងចាំបាច់យកថវិកាប្រជាជនទៅអីដើម្បីឲ្យប្រជាជនបានផ្សារភ្ជាប់តែម្ដងជាមួយនឹងការចូលរួមពួកខ្ញុំពេលដែលឮពេលដែលខ្ញុំប្រកាសថ្ងៃ22ហើយមុននោះហើយពេលដែលខ្ញុំទៅព្រំដែនមុនថ្ងៃ15មុនថ្ងៃ22ខ្ញុំទៅមើលកម្លាំងវិស្វកម្មធ្វើផ្លូវមួយអាដាមខ្វាន់សៀមពួកខ្ញុំកាលពីនៅកងទ័ពជើងគោកខ្ញុំចង់មើលជាថាខ្ញុំទៅមើលមន្ទីរការជួសជុលផ្លូវហើយជីវភាពប្រជាជននៅកន្លែងចិត្តនៅស្នួលជាប់នៅកែវសីមាឃើញធ្វើហើយខ្ញុំប្រហោះមានបងប្អូនច្រើនចូលមកថាំងបើមានសម្ដេចបបការតពលនិតិនេះខ្ញុំចូលរួមខ្ញុំចង់ចូលរួមជួយយ៉ាងពេកតែច្រើនលទ្ធភាពរបស់ខ្ញុំដើម្បីជាកូនខ្មែរម្នាក់ដែលព្រួយបារម្ភពីរឿងទឹកដីខ្ញុំក៏អាចចូលរួមថាខ្ញុំបានចូលរួមដែរតាមរយៈថវិកា100រៀលរបស់ខ្ញុំក៏ខ្ញុំបានភ្ជាប់ដែរហើយនេះគឺជាទឹកចិត្តធំបំផុតហើយនេះខ្ញុំសូមអរគុណណាស់មកដល់ម៉ោងនេះយើងមានប្រជាពលរដ្ឋចូលរួមជិត40ម៉ឺននាក់ហើយក្នុងមួយថ្ងៃយើងមិនទាន់បិទទេមកសម្មិញជាង15,000នាក់ទៀតក្នុងមួយថ្ងៃយើងមានចន្លោះពី13,000ទៅ17,000នាក់ដែលបន្តចូលជាបន្តបន្ទាប់ហើយយើងនៅបើកខ្ញុំសូមអរគុណណាស់